ដឹងថាខ្ញុំមិនល្អទើបមិនយកអ្នកណាចង់ឲ្យគេជាផ្សារដោយសាររូបខ្ញុំទេព្រោះខ្ញុំជាមនុស្សខុសគេគ្មានពេលទំនេរជួមនុស្សដែលខ្លួនស្រឡាញ់ខ្ញុំដឹងថាខ្ញុំឯកាត្រូវការអ្នកមើលថែតែមនុស្សដែលខ្ញុំលួចស្នេហ៍មិនមែនរូបនាងទេព្រោះនាងជាមនុស្សខុសគេមិនចេញអីទេក្រៅពីប្រចាំរកឬយកឈ្នះរៀងខ្លួនព្រោះតែខ្ញុំនេះមិនល្អទើបមិនស្នេហ៍អ្នកណាមិនចង់ឲ្យគេនោះជាផ្សារដោយសារតែរូបខ្ញុំទេនាងជាមនុស្សស្រីខុសគេនោះល្អតែមិនចេះអីទេជាមនុស្សដែលបកកាយរោរឿងប៉ុន្តែរោរឿងឆ្លោះព្រោះតែនាងខុសគេហើយមនុស្សដែលខ្ញុំប្រាថ្នាជាមនុស្សស្រីដែលបកកាយសង្សារជាមនុស្សស្រីមិនចេះឆ្មាឆ្មៃតែនាងសុភាពរាបសារចេះគោរពចាស់ទុំហើយចេះស្រឡាញ់ម៉ាក់ប៉ាមនុស្សស្រីបែបនេះណាស្រឡាញ់នាងទៅមិនខុសទេប្រាថ្នា